Không cho ba về đại chuột mày mà. Ê mà đại chuột cho ba về nhảy cho mày mà u chạy tay đi mà. Mày asthma mới u asthma mới bạc lên mà nằm mà cho asthma cho asthma mà. Mới đây sợ bài ấy nè. Ủa, tay cho mày xin nhanh nhanh nhanh. Đi xảy đi.
Estoy en la pierna. Manda que estás mal, angobia. ¡Ay! ¡Oh, te está dando una! ¡Ya me está! Clearland, clearland alone. Round of day. Oh, initiate retreat. I tell my lord, I'm never going to retreat. Man, I say, don't see a smiley. Oh, I'm going to put xong xì xì ấy nè. Ừ, xì hết bàn thịt chết ngộ vậy. Chui. Ôi, anh đuông bạch mà. Push vào nhá, anh tèo hay. Si bọc đã dẫn chú ý xì ạ. Xiên xiên đây rồi bây giờ nè xây em ơi mối chú ý ai hát trời ai hát trời trời ơi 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 trời ขอมือเตี๋ยวเสียเอสกินสแมนนะเอสกินเลดอกโอเคใจแค่นี้ยอดช่วย
អីចុយមកទៀតហើយស៊ីនេស៊ីនេស៊ីនេដល់មុខមួយគូមកគូពីនេះទៅគេនឹងសៀឆ្មាចុះយ៉ាស្រីនោះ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 ខ្ញុំឡើងហាត់ទៅមកឃីលហ្នឹងថតទៅអើមកមកអើបានមកគៀលអីបានមកគៀលសោះហើយចុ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 យណែណែណែអត់តាមទៅដាក់បីដាក់បីឆែកថ្លែងដើរខ្លះមកមើលនេះអីមួយចាយចាយជួយជួយគេណាអូយចាំទៅអូយចាំមកបោះប្រាប៉ាតើអត់ដើមមុខលុយសម្បានតូកូលេងដើមហ្នឹងនេះមកដើមដើមទៅហើយបែរទៅសួតម៉ែណាណាអញមកមួយគេរហូតអើយអូយវល់មុំណាហ្វីហ្វាអូអូសូចាំណងឯងចាំចាំសៀងឆ្មាឆ្មាឆ្មាណងឯងចាំចាំចាំឆ្មាមកទៅបាយតាស៊ីឆ្មាអូយសងមកកុំអូយបងមកដែរអេមកពីខ້ອຍមកពីខ້ອຍមកខ້ອຍកាលនេះយ៉ាចាញ់គេមកមកពីបងណែមកឆ្មាមកដែរធ្លាក់វិញដែរអឺសំគៀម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 ចុះមកសំគៀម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 តាមមកទីប៉ែអីស៊ីប៉ែមកបែរផ្សេងផ្លាត់មិនអន់ធងប្រូសំគៀមសំគៀមសំគៀមអូយ៉ាផ្លេមសាត់អូវ៉ាញ Ôi vô, mà tìm một chai chân Chào chú mày Mà nó càng lấy chú nè đây Lấy xe chú mày Nàng xí chú mày đây nè Cái đó chú ra xa mà bạn ơi អូណាណាមីកប់ស្រីណាណាអូអូមកចាំទីដល់ទៀតចៃបាយឆ្នាំឯប្រតើអើយអីអីបាយឆ្នាំបាយឆ្នាំមកហៅមកកប់ស្រីខោ
អស់វាវិលមុខហ៎អូគីឡូមកហើយចាំទៅផ្លាន់សោះអត់មានមកមកមកតើអ្នកអើយចាយអើយអូយអូយងប់ឡើយងប់ឡើយអូយចុចចុចចុចចាំបាក់បាក់ណាអូខេអ្នកបាយតើអត់ខានណាបាយដល់ស្អប់ទីទីអត់ទេអត់ទេបានបើកទៀតឡើយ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 អូយតោះតោះសាយឈប់ទៅឈប់អញ្ចឹងអញ្ចឹងអញ្ចឹងយូរពេកឈឺក្បាលឈឺស្មាម្នាក់ឯងនេះបានឈឺធៀបហើយអមណាយើងស្មៃអូយមកអូយមកអូយមកអូយយោចេះពីពេញដល់សមត្ថភាពរបស់ My skill នឹងអូអាយសាយសាយអើយអូយជិះមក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 ប្រហែប្រម៉ៃយ៉ាប្រម៉ៃចង់មួយស្មើអីយ៉ាប្រម៉ៃប្រម៉ៃប្រម៉ៃដាក់អាទីប្រម៉ៃមួយអាទីប្រម៉ៃមួយប្រម៉ៃប្រម៉ាអូនជិះអូអត់អូយចាច់កាំងអូចុះអត់ដល់ទៅពេកចុះមកវិញបាប់ស្រីណាម៉ែណាម៉ែនេះគេលេងតែដៃគេផ្ទាល់គេមិនចាច់ស៊ីពេកម៉ែមនុស្សអត់ស៊ីពេកគេលេងអូមកស៊ីពេកជាអីចឹងម៉ែធម្មតាហ្នឹងសាច់ដល់ហត់បាយបាយវីដេអូបាយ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 ហត់ហត់បាទបាទបាទអ្នកនេះបងអរគុណអ្នកទាំងអស់គ្នាខ្លាំងណាស់សម្រាប់ការជួបយូរដូចជាសម្រាប់ការ like ដូចជាសម្រាប់ការ share ដូចជាសម្រាប់ការ comment អីបែបបងអរគុណអ្នកទាំងអស់គ្នាខ្លាំងតែមកស៊ីយូរនេះស្ថានមកស៊ីយូរធំរំបាយជួបពេលវេលាថ្ងៃដល់ដែរជួបគ្នាពេលវេលាមកណាស់បាយបាយអ្នកទាំងអស់គ្នា